សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយដំរយឆ្នាំខ្មែរថាវខឹមត្រូវនៅថ្ងៃសុក្រទី19ខែ7យូនីលេខខាងយើងខ្ញុំមានពេលខ្ពស់អគូសំអាចនឹងពុកម៉ែបងប្អូនទទួលយកលេខបានភារយរបស់វាក្នុងមួយអាទិត្យអាចចូលចាប់ពី3 4ទៅដល់5ដងដែរក៏ប៉ុន្តែក៏អាចខុសមួយដងនិង2ដងដែរមិនហ៊ានសន្យាជាមួយពុកម៉ែបងប្អូនថាលេខខែយើងខ្ញុំត្រូវជារៀងរាល់ថ្ងៃនោះទេបើពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាលេខខែយើងខ្ញុំមានភារយខ្ពស់យ៉ាងណានោះចូលតាមដានវីដេអូខែយើងខ្ញុំឲ្យបានមួយអាទិត្យទៅកន្លះខែសិនទើបដឹងថាលេខខែយើងខ្ញុំមានភារយខ្ពស់យ៉ាងណានោះហើយតោះឥឡូវយើងចូលមើលតើនៅថ្ងៃសុក្រទី19ខែ7យូនីតើមានខ្ទង់អ្វីខ្លះតើឡើយយើងចូលមើលខ្ទង់ទី1របស់វាគឺមានខ្ទង់7និងខ្ទង់ទី2របស់វាគឺមានខ្ទង់5និងខ្ទង់ទី3របស់វាគឺមានខ្ទង់40និងខ្ទង់ទី4របស់វាគឺមានខ្ទង់0នេះគឺជាលេខខ្ទង់ទាំង4ខ្ទង់ដែលមានព្រះខ្ពស់ដែលត្រូវចេញនៅថ្ងៃសុក្រទី19ខែ7យ៉ាងនេះឥឡូវលេខខ្ទង់យើងរកឃើញហើយនៅឡើយលេខគ្រាប់របស់វាក្នុងមួយខ្ទង់មានលេខគ្រាប់4គ្រាប់នោះតើមានលេខគ្រាប់អ្វីខ្លះតើឥឡូវយើងចូលមើលលេខគ្រាប់ទី1របស់ខ្ទង់7លេខគ្រាប់ទី1របស់វាគឺមានលេខ74និងលេខគ្រាប់ទី2គឺមានលេខ751និងលេខគ្រាប់ទី3គឺមានលេខ753និងលេខគ្រាប់ទី4គឺមានលេខ754នេះគឺខ្ទង់ទី1បាទពុកម៉ែបងប្អូនមានចម្ងល់អ្វីឬក៏ចង់ដឹងពីព័ត៌មានអ្វីបន្ថែមអាចទំនាក់ទំនងមកខាងយើងចំបានតាមសារិយៈលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវយើងចូលមកដល់ខ្ទង់ទី2គឺខ្ទង់5លេខគ្រាប់ទី1របស់វាគឺមានលេខ5គត់និងលេខគ្រាប់ទី2គឺមានលេខ53និងលេខគ្រាប់ទី3គឺមានលេខ54និងលេខគ្រាប់ទី4គឺមានលេខ551នេះគឺខ្ទង់ទី2បើពុកម៉ែបងប្អូនគិតថាតម្រូវចំខ្មែរថាវខឹមខាងយើងខ្ញុំចេញលេខទៅមានព្រឹកពោះល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេខបាននោះសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងរួចចុចមេដៃម្នាក់មួយដើម្បីនឹងបានវីដេអូថ្មីថ្មីមើលជារៀងរាល់ថ្ងៃទុកជាការលើកទឹកចិត្តដល់ខាងយើងខ្ញុំដែលខិតខំប្រឹងប្រែងធ្វើវីដេអូចេញចែកជូនដល់ពុកម៉ែបងប្អូនតើឥឡូវយើងចូលមកដល់ខ្ទង់ទី3គឺខ្ទង់40លេខគ្រាប់ទី1របស់វាគឺមានលេខ40គត់និងលេខគ្រាប់ទី2គឺមានលេខ41និងលេខគ្រាប់ទី3គឺមានលេខ43និងលេខគ្រាប់ទី4គឺមានលេខ45នេះគឺខ្ទង់ទី3បើពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាតើនៅថ្ងៃសុក្រទី19ខែ7យូនីតើខ្ទង់មួយណានិងលេខគ្រាប់មួយណាវារត់ទៅចេញនៅក្នុងម៉ោងណានោះពុកម៉ែបងប្អូនអាចទំនាក់ទំនងមកខាងយើងចំបានតាមសារិយៈលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយហើយខែយើងខ្ញុំចាប់ទទួលលេខទូរស័ព្ទពីពុកម៉ែបងប្អូនចាប់ពីម៉ោង7ព្រឹករហូតទៅដល់ម៉ោង4រសៀលនឹងខាងយើងខ្ញុំ
ផ្អាកទទួលលេខទូរស័ព្ទហើយពីព្រោះដល់ម៉ោងសម្រាប់ពីការងារខាងយើងខ្ញុំឥឡូវយើងចូលមកដល់ខ្ទង់ទី4គឺខ្ទង់0លេខក្របទី1របស់វាគឺមានលេខ02និងលេខក្របទី2គឺមានលេខ05និងលេខក្របទី3គឺមានលេខ051និងលេខក្របទី4គឺមានលេខ053នេះគឺខ្ទង់ទី4តម្រូវឆ្នាំខ្មែរថាវឃីមខាងយើងខ្ញុំមានការរៀបចំចេញចែកជូនអោពុកម៉ែបងអូនជារៀងរាល់ថ្ងៃនេះគឺខាងយើងខ្ញុំមានការរៀបចំចេញលេខក្នុងមួយថ្ងៃមានលេខខ្ទង់4ខ្ទង់នៅក្នុងមួយខ្ទង់មានលេខគ្រាប់4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅសងសំណាងក៏ប៉ុន្តែពុកម៉ែបងប្អូនឃើញមានលេខខ្ទង់ដល់ទៅ4ខ្ទង់និងលេខគ្រាប់ដល់ទៅ16គ្រាប់ពុកម៉ែបងប្អូនពិតជាមិនដឹងថាគួរជ្រើសយកខ្ទង់មួយណានិងលេខគ្រាប់មួយណាដែលមានរីកខ្ពស់ដែលត្រូវចេញនៅក្នុងថ្ងៃនេះទេបាទពុកម៉ែបងប្អូនចង់ដឹងពីខ្ទង់ដែលមានរីកខ្ពស់និងលេខគ្រាប់មានរីកខ្ពស់ដែលត្រូវចេញជារៀងរាល់ថ្ងៃនោះពុកម៉ែបងប្អូនអាចចូលតាម Telegram ខាងយើងខ្ញុំបានលេខ Telegram ខាងយើងខ្ញុំគឺលេខនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវនៅថ្ងៃសុក្រទី19ខែ7យើងនេះខាងយើងខ្ញុំក៏មានការរៀបចំមាន3លេខ4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅផ្សងសំណាងផងដែរឥឡូវចូលមើលលេខក្របទី1របស់វាគឺមួយលេខ147និងលេខក្របទី2គឺ560និងលេខក្របទី3 043និងលេខក្របទី4គឺ734នេះគឺជាតម្រុយឆ្នាំខ្មែរថាវឃីមសម្រាប់ថ្ងៃសុក្រទី19ខែ7យានេះហើយជាចុងបញ្ចប់នេះខាងយើងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រមកលើតម្រុយឆ្នាំខ្មែរថាវឃីមខាងយើងខ្ញុំហើយខាងយើងខ្ញុំក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានសេចក្តីសុខសេចក្តីសប្បាយគ្រប់ក្រុមគ្រួសារសូមអរគុណ